នាព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2021ប្រជាពលរដ្ឋដែលមានបញ្ហាប្រឈមនានាមកពីតាមបណ្ដាក្រុងស្រុកទូទាំងខេត្ពោធិ៍សាត់បានមកដល់វេទិកាសាលាខេត្តដើម្បីសុំឲ្យអាយដមជួយដោះស្រាយដោយការអញ្ជើញចូលរួមពីអាយដមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តលោកអភិបាលរងខេត្តលោកអភិបាលក្រុងស្រុកនិងមន្ត្រីជំនាញបងប្អូនប្រជាពលរដ្ឋលោកតាលោកយាយជាច្រើននាក់នៅវេទិកាសាធារណៈប្រជាពលរដ្ឋក្នុងសាលាខេត្ត បងប្អូនប្រជាពលរដ្ឋខ្លះមកជាក្រុមនិងខ្លះមកជាបុគ្គលហើយអាយដមអភិបាលខេត្តបានផ្ដល់ឱកាសឲ្យជនចាស់ជរាស្ត្រីមានកូនតូចនិងស្ត្រីមានផ្ទៃពោះមុនគេក្រៅពីនោះគឺស្មើភាពគ្នាក្នុងថ្ងៃនេះអាយដមបានដោះស្រាយបញ្ហាបានចំនួន21ករណីភាគច្រើនករណីធ្វើរបងរំលោភយកដីស្រះទំនាស់ព្រំរបងករណីធ្វើបាបផ្លូវចិត្តករណីស្នើសុំបើកផ្លូវទំនាស់គ្រួសារ ករណីចោតពីបទលួចម៉ូតូគេទំនាស់ដីធ្លីករណីប្តីចោះចោលប្រពន្ធករណីប្អូនថ្លៃលួចធ្វើប្លង់ករណីរំលោភលើកិច្ចសន្យានិងករណីទិញដីឲ្យលួយគ្រប់ចំនួនហើយតែម្ចាស់ដីមិនឲ្យប្លង់រឹងនៅក្នុងយន្តការដោះស្រាយនេះអាយដមអភិបាលខេត្តបានចងអល់ការឲ្យអភិបាលក្រុងស្រុកមេឃុំប៉ោះរដ្ឋបាលនិងមន្ត្រីជំនាញឲ្យហៅភាគីម្ខាងទៀតតទល់គ្នា ហើយឲ្យថយម្នាក់មួយចំហៀនបើសម្រាប់សម្រួលហើយនៅតែមិនត្រូវគ្នាអាយដមឲ្យតំណាងរបស់អាយដមចុះទៅដល់កន្លែងកើតហេតុផ្ទាល់បើភាគីម្ខាងទៀតមិនព្រមមកជួបទេអាយដមនឹងធ្វើលិខិតទៅតុលាការឲ្យកោះហៅតាមផ្លូវច្បាប់តែម្ដងអាយដមមានប្រសាសន៍លើកឡើងដែរថាអ្នកយកដីគេត្រូវឲ្យគេវិញអ្នកចំពាក់លុយគេត្រូវសងគេបើអត់ឬឃ្លានត្រូវសងគេ នឹងត្រូវសម្ដៅប្រណីគ្នាទៅវិញទៅមកព្រោះនេះជាតម្លៃពិតដែលមនុស្សទូទៅគេត្រូវការបញ្ហាដែលប្រជាពលរដ្ឋលើកឡើងទាំងអស់នេះត្រូវបានអាយដមម៉ៅធូនិនអភិបាលខេត្តដោះស្រាយភ្លាមៗទៅតាមអ្វីដែលអាចធ្វើទៅបានដោយមានការដឹងឮបញ្ជាក់ច្បាស់ពីមេភូមិមេឃុំប៉ោះរដ្ឋបាលអភិបាលក្រុងស្រុកនិងមន្ត្រីជំនាញដែលនៅជុំវិញនោះ អាយដមសូមឲ្យភាគីទាំងសងខាងនិយាយតែការពិតមានការទទួលខុសត្រូវចំពោះកំហុសរបស់ខ្លួនដែលបានធ្វើកន្លងមកកុំប្រកែកយកឈ្នះដោយគ្មានឯកសារផ្លូវច្បាប់និងត្រូវមានការសម្ដៅឲ្យគ្នាទៅវិញទៅមកដើម្បីបញ្ចប់រឿងជៀសវាងប្តឹងផ្ដាល់គ្នាទៅដល់តុលាការនាំឲ្យខាតបង់ទាំងពេលវេលានិងថវិកា យន្តការដោះស្រាយប្រកបដោយភាពប៉ិនប្រសប់មានគុណធម៌និងភាពឆ្លៀវវៃរបស់អាយដមអភិបាលខេត្តបានធ្វើឲ្យភាគីទាំងសងខាងទទួលយកដោយការពេញចិត្តមានភាពកក់ក្ដៅនិងគ្មានការកុំគួនទៅថ្ងៃខាងមុខនោះឡើយក្នុងនាមអាយដមជាថ្នាក់ដឹកនាំខេត្តទោះបីមានការនឿយហត់និងមមាញឹកការងារក្នុងខេត្តនិងការងាររាជរដ្ឋាភិបាលយ៉ាងណាក៏ដោយ អាយដមបានបញ្ចូលខ្លួនជាសមាជិកគ្រួសារម្នាក់ទៀតជាមួយនឹងបងប្អូនប្រជាពលរដ្ឋទូទាំងខេត្តក្នុងនាមជាកូនជាក្មួយជាបងនិងជាប្អូនហើយអាយដមនឹងប្រើប្រាស់តួនាទីនេះទៅលើសុខទុក្ខពួកគាត់គ្រប់ពេលវេលាគឺស្របទៅតាមនយោបាយឆ្នះឆ្នះរបស់សម្ដេចប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាដែលតែងតែផ្ដល់លទ្ធផលឲ្យគ្រប់ភាគីទាំងសងខាងឆ្នះទាំងអស់គ្នាដោយគ្មានអ្នកចាញ់ ក្នុងយន្តការដោះស្រាយនេះបានផ្ដោតសំខាន់ទៅលើភាពយុត្តិធម៌មិនលំអៀងនិងមិនធ្វើឲ្យពួកគាត់មានការថ្នាំងថ្នាក់នោះឡើយក្នុងមួយសប្តាហ៍អាយដមអភិបាលខេត្តបានកំណត់យកពីថ្ងៃដើម្បីធ្វើការដោះស្រាយបញ្ហាប្រឈមផ្សេងៗជូនប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់សូមបញ្ជាក់ដែរថា ក្នុងការដោះស្រាយរបស់អាយដមអភិបាលខេត្តចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង4ល្ងាចទើបបានបញ្ចប់ប្រកបដោយជោគជ័យហើយបងប្អូនប្រជាពលរដ្ឋយើងទទួលយកបានទាំងអស់គ្នាដោយក្តីសប្បាយរីករាយក្រៃលែងខ្ញុំជម្រាបសួរខ្ញុំឈ្មោះសេងសំអាតជួយមកពីខាងណាខ្ញុំអញ្ជើញមកពីខុំប្រម៉ោយភូមិប្រម៉ោយអាភូមិប្រម៉ោយខុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់ ចំណាប់អារម្មណ៍របស់នេះខ្ញុំការដោះស្រាយរបស់ឯកឧត្តមបណ្ឌិតគឺខ្ញុំមានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយក៏មានភាពកក់ក្តៅយ៉ាងខ្លាំងហើយប្រជាជនទាំងអស់ក៏មានការជឿជាក់ទៅលើការដោះស្រាយរបស់គាត់យ៉ាងខ្លាំងខ្ញុំសប្បាយចិត្តការដោះស្រាយរបស់គាត់ថាពិតជាយុត្តិធម៌ខ្ញុំបាទក៏ឈ្មោះជាអាចារ្យមួយដែលនៅក្នុងភូមិក្រុងឃុំសំរោងស្រុកភ្នំកបាញ់ បាទមកនៅក្នុងថ្ងៃ8រោចរនុចខែផុតតបុត្រនេះដោយមានទឹកចិត្តចំពោះខ្ញុំដោយលើសូអភិបាលខេត្តពោធិ៍សាត់យើងដើម្បីដោះស្រាយជូនប្រជាពលរដ្ឋដោយមានការទុក
លំបាកដែលគាត់ជួយបន្ធូរនឹងអារម្មណ៍ចិត្តយើងទាំងអស់គ្នាដូចជារូបខ្ញុំផ្ទាល់មានការទុកលំបាកអញ្ចឹងហើយមកថ្ងៃនេះមានតែឯកឧត្តមជាបិតាខេត្តក្នុងខេត្តពសាត់អញ្ចឹងខ្ញុំគ្មានអ្វីជាទីពឹងទីរលឹកនេះទោះបីយ៉ាងណាគាត់រវល់ការងារលំបាកប៉ុណ្ណាដើម្បីចំណាយពេលវេលាដ៏មានតម្លៃគាត់មកចូលរួមការដោះស្រាយអបជាប្រវត្តិក្នុងខេត្តពសាត់យើងទៅមូលទឹកចិត្តដែលខ្ញុំម្ចាស់វត្តនៅវត្តវិន្ទ្រីដោយអស់អាណត្តិហ្នឹងក៏មិនអស់ចិត្តឡើយបាទអញ្ចឹងក៏ខ្ញុំសូមជូនពរជូនបុណ្យកុសលដល់ឯកឧត្តមលោកលោកជំទាវបុត្រាបុត្រីព្រមទាំងក្រុមគ្រូក្រុមការងារយើងក៏សូមអរជូនបុណ្យជូនកុសលក្នុងទេវតាឆ្នាំចាស់ឆ្នាំថ្មីសូមពិសិដ្ឋិពរបបសុស្ដីសិរីមង្គលកើតមានដល់ក្រុមគ្រួសារការងារសូមឲ្យបានសម្រេចទៅជាស្ថាពរបាទអរគុណ